look to deal on Connita Pavay, Nung look, come son soda, bancho pit nung to a gap on loon, Nuknonka, to a gas tapana sang song, no tea snack car cannot back, project John Campuchia, Nuknon song cut plug cherote. Akia tea snack car cannot back, project John Campuchia, song cut plug cherote, just sang song to the root roll high. ក្រុមកំណត់ផ្ដួចផ្ដើមនិងឧបត្ថម្ភថាវិការរបស់អគ្គិលំឃុំស្រេងអភិបាលនៃគណៈអភិបាលរាជធានីភ្នំពេញចាសសមាជិកគណៈកម្មាធិការកណ្ដាលគណៈបកប្រជាជនកម្ពុជានិងជាប្រធានគណៈកម្មាធិការគណៈបកប្រជាជនកម្ពុជារាជធានីភ្នំពេញអគារទីស្នាក់ការកណ្ដាលគណៈបកប្រជាជនកម្ពុជាសង្កាត់ភ្លើងឆេរ៉ាតេសត្រូវបានសាងសង់រួចរាល់ចាបានជាង 70% ហើយ ដែលក្រុមជាងកំពុងតែមមាញឹកដើម្បីឲ្យអគារស្នាក់ការថ្មីនេះលេចរុករៀងឡើងយ៉ាងឆាប់រហ័សនៅពេលខាងមុខនេះចាស់ក្រោយពេលប្រកាសតយ្យទានដល់ព្រះសង្ឃនៅក្នុងអវេនទី3នៃវត្តអង្គត្រគៀតចានឹងវត្តកុកសាច់រួចរាល់នៅព្រឹកថ្ងៃទី13ខែកញ្ញាឆ្នាំ2021លោកស្រីចាអឹងកនិថាភាវីប្រធានក្រុមការងារថ្នាក់ជាតិចុះជួយមូលដ្ឋានខណ្ឌកំបូលនិងលោកខឹមសុនសដាអនុប្រធានគណៈកម្មាធិការគណៈបកខណ្ឌ នឹងជាប្រធានក្រុមការងារយុវជនគណៈបកខណ្ឌកម្ពុលរួមជាមួយនឹងក្រុមការងារចោះជួយខណ្ឌកម្ពុលក្រុមការងារចោះជួយសង្កាត់ភ្លើងឆេរ៉ាតេសបានចោះទៅពិនិត្យជាក់ស្ដែងនៅសកម្មភាពការងារនិងសាងសង់អគារទីស្នាក់ការគណៈបកប្រជាជនកម្ពុជាសង្កាត់ភ្លើងឆេរ៉ាតេសនិងបានជំរុញឲ្យក្រុមការងារពន្យល់ការសាងសង់ដោយប្រកាន់ចាយកនៅគុណភាពសុវត្ថិភាពនិងប្រសិទ្ធភាពសំណង់ តាមរចនាបថដែលបានកំណត់ដើម្បីទុកជាសម្បត្តិសាធារណៈរបស់បកបំរើការងារជូនដល់ប្រជាពលរដ្ឋដោយមិនរើសអើងនិន្នាការនយោបាយនោះទេចាគីទីស្នាក់ការគណៈបកប្រជាជនកម្ពុជាសង្កាត់ភ្លើងឆេរ៉ាតេសនេះគឺមានបណ្ដាយ 20ម៉ែត្រទៅទឹង 9ម៉ែត្រកម្ពស់1000ប្រក្បឿងដែលមានបន្ទប់ការិយាល័យនិងសាលប្រជុំដ៏ធំមួយដែលអាចដាក់មនុស្សបានជាង100នាក់ លោកខឹមសុនសដាកំពុងតែស្វាស្វែងរកថវិកាពីសប្បុរសជនបន្ថែមដើម្បីសាងសង់ចាប់បន្ទប់ទឹកបង្គន់អនាម័យបន្ថែមទៀតដើម្បីសម្រួលដល់ការបម្រើសេវាកម្មនានានៅក្នុងទីស្នាក់ការថ្មីនេះ